with only sponsor by Canvas Cambodia.ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំរ៉ូសាហើយថ្ងៃនេះផងដែរខ្ញុំនឹងធ្វើអំពីមេតិកាថាតើអ្វីទៅគឺជា Digital Marketing ហើយក៏អរគុណទៅដល់ម្ចាស់ Sponsor របស់យើងគឺ Content First Cambodia ដែលក៏បានឧបត្ថម្ភមកមានកម្មវិធីនេះឡើងហើយអេពីសូតនេះគឺមានចំនួន12អេពីសូតហើយនេះគឺជាអេពីសូតទី1ដែលតាក់ទងជាមួយនឹង Digital Marketing ចង់ពាក្យថា Digital Marketing នោះមានន័យថាការធ្វើទីផ្សារដែលយើងប្រើប្រាស់ប្រព័ន្ធ Electronic ក្នុងការប្រមូលផលិតផលសេវាកម្មបង្កើនការលក់នៅក្នុងប្រព័ន្ធ Internet ហើយការធ្វើទីផ្សារទាំងអស់ហ្នឹងអាចជា Video រូបភាពការផ្សាយផ្ទាល់ក៏ដូចជា Podcast ជាដើមហើយកាលពីមុនពេលដែលអត់ទាន់មាន Internet ចូលមកគឺគេធ្វើទីផ្សារបែប Traditional មានន័យថាគេប្រមូលផលិតផលឬក៏សេវាកម្មគេហ្នឹងទៅលើកាសែតទស្សនាវដ្ដីក៏ដូចជាវិទ្យុឬទូរទស្សន៍ជាដើមចុងសប្តាហ៍ថ្ងៃនេះគឺ Digital Marketing មានចំនួន6ប្រភេទដែលគេពេញនិយមប្រភេទទី1គេហៅថា Content Marketing ទី2គឺ Search Engine Optimization ទី3គឺ Pay Per Click ទី4គឺ Social Media Marketing ទី5 Email Marketing និងចុងក្រោយគេនោះគឺ Affiliate Marketingតើអ្វីទៅគឺជា content marketing content marketing គឺជាយុទ្ធសាស្ត្រទីផ្សារដែលគេបង្កើតនៅមេតិកាហើយមេតិកាទាំងអស់អាចជារូបភាពវីដេអូអត្ថបទក៏ដូចជា infographic ឬក៏ podcast ដែលខ្ញុំលើកឡើងមុននឹងអញ្ចឹងចង់មេតិកាទាំងអស់មិនមែនបង្កើតឡើងដើម្បីព្យាយាមប្រមូលផលិតផលឬក៏ផ្សព្វផ្សាយផលិតផលដែលតាមមុខនោះទេប៉ុន្តែមេតិកាទាំងអស់អាចជាការចែករំលែកចំណេះដឹងឲ្យអតិថិជនស្គាល់អំពីគុណតម្លៃក៏ដូចជាអត្ថប្រយោជន៍នៃ brand របស់ខ្លួនជាមុនសិនធ្វើម៉េចឲ្យពួកគាត់ចងចាំយើងក្នុងន័យល្អចង់នៅពេលថ្ងៃណាមួយបើសិនជាគាត់ចង់ហៅផលិតផលឬក៏សេវាកម្មតាក់ទងជាមួយអ្វីដែលយើងមានគឺគេនឹងនឹកឃើញដល់ brand យើងមុនគេប្រភេទទីពីរគេហៅថា search engine optimization អ្នកទាំងអស់គ្នាសាកសម័យមើលបើសិនជាមេតិកាយើងល្អហើយប៉ុន្តែអត់ត្រូវមានគេចូលទស្សនាខ្ពស់ឬក៏ច្រើនតែមានន័យថាយើងបង្កើតមេតិកាមកគឺអត់ន័យដូច្នេះគឺយើងត្រូវការចំណុចអំពី SEO SEO ពាក្យពេញមានន័យថា search engine optimization គឺជាវិធីឬក៏ការបង្កើនឲ្យមានសមត្ថភាពក្នុងការស្វែងរកខ្ពស់នៅក្នុង Google មានន័យថានៅពេលដែលអតិថិជនគាត់ស្វែងរកយើងតាក់ទងជាមួយនឹងផលិតផលឬក៏សេវាកម្មវាអាច pop up នៅលើទំព័រដំបូងគេនៃ Google ចង់ធ្វើមិនដើម្បីឲ្យ SEO យើងជោគជ័យអ្នកខ្លះដល់ថ្នាក់ជួលក្រុមហ៊ុនដែលគាត់មានជំនាញក៏ដូចជាបទពិសោធន៍នៅក្នុងការធ្វើ SEO ហ្នឹងចង់សម្រាប់ខ្ញុំគ្រាន់ឲ្យ tip ខ្លះទេដូចជាយើងត្រូវការដាក់ hashtag ឬក៏ keyword មានថាពាក្យគន្លឹះនៃអាជីវកម្មឬក៏សេវាកម្មយើងយើងសាកសម័យថានៅពេលដែលអតិថិជនគាត់ស្វែងរកផលិតផលឬក៏សេវាកម្មគេគួរតែ search ពាក្យអីគេអញ្ចឹងយើងគួរណាតែដាក់ពាក្យគន្លឹះទាំងអស់ហ្នឹងនៅក្នុងមេតិការបស់យើងក៏ដូចជាយើងគួរតែសរសេរ description ពីពណ៌នីយបត្ររបស់ក្បាយទឹកតបយើងសរសេរនៅក្នុង Facebook ក៏ត្រូវសរសេរឲ្យ detail ហើយហាម copy paste នៅ post ត្រែក៏ដូចជា description ត្រែទី3យើងហៅថា pay per click pay per click សំដៅទៅលើការចំណាយនៅពេលមាននរណាម្នាក់គាត់ចាប់ទៅលើ advertisement របស់ពួកយើងហើយសប្តាហ៍ដែលពេញនិយមនោះគឺគេប្រើ Google Ad ក៏ដូចជា Facebook Ad ចង់សំដៅទៅលើ Google Ad វិញគឺអនុញ្ញាតឲ្យយើងចំណាយដើម្បីឲ្យមាននរណាម្នាក់គាត់ចាប់ទៅលើ advertisement របស់ពួកយើងចង់ពេលដែលមាននរណាម្នាក់គាត់ចុចហើយខាង Google នឹងកាត់លុយចេញពី account របស់យើងចំណាយទី2វិញគឺ Facebook Ad មានន័យថាពេលដែលអ្នកទាំងអស់គ្នាចង់ boost page ឬក៏ boostផលហើយបូយកកន្លែងសាចង់បើសិនជាមានអតិជនក៏ផ្ញើសារទៅកាន់យើងមានថាខាង Facebook គាត់នឹងកាត់ហើយទី4យើងហៅថា social media marketing នៅពេលដែលយើងមានមេតិកានៅក្នុងដៃហើយតែយើងគួរទៅផុសនៅណាគឺយើងផុសនៅលើ social media នេះឯងចង់សម្រាប់ social media នេះគឺជាបណ្ដាញសង្គមដែលពេញនិយមសប្តាហ៍នេះមានដូចជា Facebook IG ក៏ដូចជា TikTok ចង់សម្រាប់ channel ទាំង3នេះភាគច្រើនសក្តានុពលជាមួយនឹងប្រភេទអាជីវកម្មដែលគាត់ជា business to consumer មានថា B2C ហ្នឹងគាត់ director អតិថិជនផ្ទាល់ហ្មងគឺគាត់សក្តានុពលជាមួយ channel 3នេះណាប៉ុន្តែបើសិនជាគាត់ជាប្រភេទអាជីវកម្ម B2B business to business ភាគច្រើនគឺគាត់ចូលទៅ channel LinkedIn ដោយសារតែ LinkedIn ហ៊ានផ្លូវការជាងទី5គឺ email marketing email marketing នេះគឺជាការធ្វើទីផ្សារដែលយើងប្រើប្រាស់ email ដើម្បីប្រមូលផលិតផលក៏ដូចជាសេវាកម្មសម្រាប់ email marketing នេះអាចសរសាក់សំជាមួយនឹងគាត់ជាប្រភេទអាជីវកម្មបែប B2C ប្រហែលទេដោយសារតែអតិថិជនគាត់ច្រើន online នៅលើបណ្ដាញសង្គមចង់សម្រាប់ email marketing គឺសាកសមជាមួយនឹងប្រភេទអាជីវកម្មបែប B2B ច្រើនជាងនៅពេលដែលអតិថិជនគាត់រំលងផុសនៅលើបណ្ដាញសង្គមគឺគាត់អាចរំលឹកម្ដងទៀតទៅតាម email អញ្ចឹងនៅពេលដែលគេចង់ប្រមូលផលិតផលឬក៏សេវាកម្មឬក៏អញ្ជើញនរណាម្នាក់ទៅកាន់ event អីអញ្ចឹងគឺខាង B2B ហ្នឹងគេច្រើនប្រើ email ដើម្បីទៅសេដោយសារតែអីវារៀងក្បោះក្បាយក៏ដូចជាផ្លូវការជាង
จงกล่าวเกณฑ์นั่นคือ affiliate marketing ที่เราก็ยังอ่านใหญ่บานท้ายก็เจี๊ย influencer marketing มันจะเกิดทวีปซ่าเราปราบปราบบกโก้ได้ก่อนเราบอยไฮสไลน์นั่นเราบอยทวีการโปรโมทผลิตภัณฑ์หรือก็สปากรรมจังการทวีปซ่าแบบนี้ก็ยังต้องการจำหน่ายเลยต้องการสหการจมูกของผู้กอดเราบอยผู้กอดโปรโมทผลิตภัณฑ์หรือก็กอดอ่านใหญ่บอยใหญ่ portaler story หรือบอยผู้กอดหรือก็ facebook page ผู้กอดและมีแนว follower ชั้นนั่นเราบอยแต่เตรียมเจี๊ยบรายเพียบก็เราจะช่วยโปรโมทผลิตภัณฑ์หรือก็สปากรรมยังอลุกันแต่ใดจังการทวีปซ่าแบบ affiliate หรือก็ influencer marketing นี้ปัจจัยไปนิยมคลั่งในประเทศกัมพูชาចំណែកតអ្នកនេះវីដេអូរបស់យើងគឺបានមកដល់ទីបញ្ចប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តវីដេអូមួយនេះយើងនៅសល់11វីដេអូទៀតចង់កុំភ្លេចតាមដាន Page Content First Cambodia ឬក៏ Follow គាត់ដើម្បីទទួលបានអប់សោតថ្មីថ្មីទៀតបើសិនជាអ្នកទាំងអស់គ្នាមានចំណងអីតតងជាមួយនឹង Digital Marketing អាចឆាតទៅកាន់ Page Content First Cambodia បានខ្ញុំ copy link នៅខាងលើហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនេះខ្ញុំតកុំភ្លេចជួយ Subscribe Channel របស់យើងផងគឺ TKC Channel បាយបាយ